ក្រុមការពារតំណែងជើងឯកមន់កោកបារាំងនឹងត្រូវប៉ះតកំណាច់អង់គ្លេសនៅក្នុងវគ្គ8ក្រុមចុងក្រោយនៅថ្ងៃទី11ខែធ្នូខាងមុខនេះនៃ World Cup 2022នៅក្នុងប្រទេសកាតាក្រុមមន់កោកបារាំងបានយកឈ្នះក្រុមប៉ូឡូញនៅក្នុងលទ្ធផល3ទល់នឹង1ធ្វើសម្រេចដោយកីឡាករ Oliver Giroud នៅនាទីទី44និងខ្សែប្រយុទ្ធវ័យក្មេង Kylian Mbappe នៅនាទីទី74និងនាទីទី90+1ខណៈដែល Lewandowski មួយគ្រាប់នៅនាទីទី90+9រីឯអង់គ្លេសបានយកឈ្នះក្រុមមកពីទ្វីបអាហ្វ្រិកសេនីកាល3ទល់នឹង0ពីក្នុងវគ្គ16ក្រុមចុងក្រោយដូចគ្នារកបានដោយកីឡាករ Jordan Henderson, Harry Kane និង Bukayo Saka ម្នាក់មួយគ្រាប់ដូច្នេះវគ្គ8ក្រុមចុងក្រោយបានរកឃើញ4ក្រុមហើយហូឡង់ប៉ះអាសង់ទីននាថ្ងៃទី10ខែធ្នូនិងបារាំងប៉ះអង់គ្លេសនៅថ្ងៃទី11ខែធ្នូម៉ោង2យប់រំលងអាត្រាដូចគ្នាម៉ោងនៅកម្ពុជាសម្រាប់ការប្រកួតជំនីក្រុមសាមារ៉ៃជប៉ុនប៉ះក្រុមក្រូអាតនាម៉ោង22និងក្រុមសាំបាប្រេស៊ីលប៉ះកូរ៉េនៅម៉ោង2រំលងអាត្រា